បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube ជាទីមេត្រីបាទគណៈផងដែរខ្ញុំបាទសូមលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយបាទដែលក្រោមចំណងជើងថារំភើបណាស់កញ្ញាទេពបុព្រឹកបានផុសដូចនេះថាក្រោយពីថ្ងៃស្អែកជាពេលវេលាកំណត់មួយខែដល់ពេលនៃលោកបងដេវីតបាទចុចចុចបាទប្រិយមិត្តបាទប្រកាសជាបានស្គាល់បាទជ្រាបហើយថាកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែតារាចម្រៀងដ៏ល្បីឈ្មោះគឺលោកងួនច័ន្ទដេវីតបានសម្រេចចិត្តកោសក់បួសធ្វើជាសង្ឃនៅវត្តល្អាងកង្កែបនៅស្រុកបាណន់ខេត្តបាត់ដំបងក្រងការសាទរជ្រះថ្លាពីសម័យអង្គនិងក្រុមគ្រួសារផងដែរយ៉ាងណាក្តីបើគិតមកទល់នឹងពេលនេះគឺព្រះតេជគុណងួនច័ន្ទដេវីតបានបួសជាសង្ឃអស់រយៈពេលមួយខែហើយដែលខណៈដែលក្នុងព្រះភ្នួសគេសង្កេតឃើញថាព្រះតេជគុណតែងតែនិមន្តបិណ្ឌបាតនិងមានញាតិញោមយកចង្ហាន់ព្រមទាំងបាយទៀនយកមកប្រគេនដល់វត្តទន្ទឹមនឹងការសាងបួសកុសលផ្ដល់ដោយនិស័យក្នុងសាសនាព្រះពុទ្ធរបស់ព្រះតេជគុណងួនច័ន្ទដេវីតនាពេលនេះបានហាក់នឹងបញ្ចប់ហើយដោយសម័យអង្គបានកំណត់ពេលវេលាជាក់លាក់ក្នុងថ្ងៃលាសិក្ខាបទហើយថ្ងៃស្អែកគឺជាថ្ងៃទី22ខែសីហាឆ្នាំ2020ស្អែកនេះជាពេលវេលាកំណត់មួយនៃការគង់ក្នុងព្រះភ្នួរអតីតតារាចម្រៀងរ៉េបដ៏ល្បីល្បាញរបស់ប្រទេសកម្ពុជាក្នុងនោះដែរក្រោយពីចេញនៅព័ត៌មានថាស្អែកជាថ្ងៃដែលកំណត់ហើយស្រាប់តែបាកញ្ញាទេពបុព្រឹកបានផុសយ៉ាងដូចនេះថាអត់បានដើរលេងនឹងគេទេបានតែមកវត្តទទួលលោកបងទៅភ្នំពេញវិញរយៈពេលមួយខែស្ងប់ស្ងាត់ល្អណាស់វត្តល្អាងកង្កែបបាទកាលពីបាទម្សិលមិញបាទគឺមានការភាក់ផ្អើលមែនទែនដោយការបញ្ជាក់របស់បាទលោកបងងួនច័ន្ទដេវីតបានបញ្ជាក់ថាលោកបងនឹងបាទលាពីបាទសាមព្រះភ្នួរគឺនៅថ្ងៃទី22ខែបាទសីហាឆ្នាំ2020ហើយបាទគឺលោកបងបានបាទបួសធ្វើជាសង្ឃអស់រយៈពេលមួយខែគត់បាទគិតចាប់ពីថ្ងៃទី22ខែកក្កដាឆ្នាំ2020ដល់ថ្ងៃទី22ខែសីហាឆ្នាំ2020បាទអញ្ចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe ឬចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាប